បាទនេះគឺសមត្ថភាពមិនធម្មតាទេបងប្អូនយើងបាទអាយុទៅតែ13ឆ្នាំទេបាទប្រុសលេងនេះបាទប្រុសលេងនេះគឺអែមសែមណាស់គឺបាទទៅវៀតណាមគឺធ្វើឲ្យវៀតណាមបាទធ្វើឲ្យវៀតណាមញាក់សាច់ដោយសារគាត់ដែរណាបាទប្អូនលេងបាទអត់ទាន់ចេញញើសទេហើយព្យាយាមជួយណារិតផងបងប្អូនណារិតគាត់រៀងអស់ទឹកដែរអញ្ចឹងគឺមកមុំគឺជួយមកកាងមកណា អាចជួយមកកាងមកអាយុទើបតែ13ឆ្នាំសមត្ថភាពមិនធម្មតាអនាគតគឺអាចនឹងស្នងតំណែងលីហូបាទអើយមកជើងមកជើងទៅហើយ12ស្មើវ៉ាវបាទ12ស្មើបងប្អូនយើងមកទាត់សេវាចេញពីប្រុសលេង ចូលថ្នាក់សុជាតិលេងអាយ៉ូអូយក្បាច់សាហាវណាស់យោយទម្លាក់មកបារាំងលោតកាពីអូយអូយអាប្អូនលេងអូយមិនធម្មតាទេសមត្ថភាព បាទតូចតែខ្លួនទេបងប្អូនប្រិមិត្តយើងបាទតូចតែខ្លួនទេប៉ុន្តែសមត្ថភាពមិនធម្មតាទេប្រុសលេងបាទ13ទល់នឹង12ពីបាទប្រុសលេងប្រុសលេងមកចូលថ្នាក់របស់សុជាតិបាទដាក់ទៅដាក់ទៅវិញបាទណារិតហើយនៅខាងនោះរៀងចាញ់បន្តិចគឺរឿងចាញ់ពលឺថ្ងៃបាទចាញ់រៀងចាំងភ្នែកណាបងប្អូន បាទគឺចាញ់រៀងចាំងភ្នែកបាទណារិតដាក់មកបារាំងដាក់ទៅក្រោយឡុងឡុងអូយខូចខ្លួនឯងបន្ទុ13ស្មើបាទសូមបញ្ជាក់ខាងនេះគឺមានសុជាតិកំពង់ធំបារាំងបឹងតបែកបាទធ្វើការប្រកួតជាមួយនឹងណារិតហើយនឹងប្អូនលេងបាទពីរស្មើលេង12ម៉ែត្រការប្រកួតនេះគឺពានរង្វាន់របស់បងម្ចាស់តារាងបាទលេខ1 10លានលេខ2 8លានលេខ3 6លាននិងលេខ4 2លានទេបងប្អូនប្រិមិត្តយើងដើម្បីយកលុយចាក់សាំងទៅផ្ទះវិញបាទតោះបកលិចមកទស្សនាការប្រកួតរបស់យើងវិញបន្ទុ13ស្មើបាទសុជាតិដាក់ឡុងឡុងលេងកាប់មកលេងចេញជួយណារិតកាប់មកបារាំងយកបានដាក់មកពីលេងអូយវ៉ាវសមត្ថភាពរបស់ប្រុសលេងនេះមិនធម្មតាទេលោកអើយសេវាទាត់ចេញពីប្អូនលេង មកក្របចេញក្រៅបាត់ទៅហើយ14ស្មើបាទ third 14 and 14 scores បាទ14ស្មើបាទសេវាទាត់ចេញពីសុជាតិកំពង់ធំបាទសុជាតិកំពង់ធំទៅហើយពីសុជាតិទាត់សេវាចូលថ្នាក់របស់ណារិតបារាំងដាក់បានលេងយកតាន់សុជាតិដាក់ចេញក្រៅបាត់ទៅហើយបាទទាត់សេវាចេញពីប្អូនលេង ចូលថ្នាក់សុជាតិឡងឡងយកបានដោយណារិតដាក់មកយកសុជាតិទៅវិញលេងអូយបាញ់ចេញសមត្ថភាពហើយលោតកាប់លឿនដូចអាមិចអូយ16ទល់នឹង14វ៉ាវ វ៉ាវអាលេងសមត្ថភាពលោតកាប់នេះគឺអែមសែមណាស់បងប្អូនប្រិយមិត្តហើយបាទគឺលោតកាប់នេះគឺលឿនដូចខ្ចោតជុះអញ្ចឹងបាទបងប្អូនយើងមកចូលរួមខមមិនមើលលេងអាយយវ៉ាវលោតកាប់កាប់នេះកាប់កាប់ដល់កហើយបងប្អូនបាទមានបងប្អូនយើងខមមិនថាកាប់សាហាវជាងលីហូទៀតណាបាទអាយយបាទតោងយកបានណារិតបាទចេញទៅជួយណារិតមួយមួយពីប្អូនលេង បាទហើយក៏មានបងប្អូនយើងគាត់ថាដាក់ទៅក្រោយក្រោយទៅឲ្យបាទលេងជួយកាប់មកពិន្ទុ15ទៅនឹង16បាទដាក់មួយមួយបារាំងដាក់ទៅក្រោយណារិតដាក់មកសុជាតិដាក់ទៅវិញឡុងឡុងបាទណារិតបាទសុជាតិព្យាយាមលេងទៅបាល់ទៅក្រោយក្រោយកុំឲ្យប្អូនលេងកាប់បានចេញក្រៅបាត់ទៅហើយបាទ ឥឡូវនេះគឺបងប្អូនប្រិមិត្តពិន្ទុ16ស្មើទេវ៉ាទៅពីសុជាតិណារិតបាទបងប្អូនយើងគាត់ខមមិនថាដាក់ឡុងឡុងទៅអាយយចេញក្រៅបាត់ទៅហើយពីសុជាតិ17ទល់នឹង16បាទសូមបញ្ជាក់សុជាតិកំពង់ធំបារាំងបឹងតបែកបាទប៉ះជាមួយនឹងលេងហើយនឹងណារិតបាទប៉ះសេដៃទី1របស់ក្លឹប បាទក្រសួងមហាផ្ទៃបាទតតសេវាចេញពីប្អូនលេង ទាត់មកចូលថ្នាក់របស់សុជាតិណារិតដាក់មកចេញក្រៅបាទបាទ17ស្មើបាទ17ស្មើបងមុនប្រិមិត្ត17ស្មើទាត់សេវាចេញពីសុជាតិបើលេងតូចមែនតែដំឡង អឺបាទសុជាតិដាក់ទៅឡងឡងណារិតបាទលើលេងហ៊ានហើយលេងហ៊ានបតក់មុខហើយបងប្អូនបើហ៊ានតែបតក់មុខហ្នឹងលេងកាប់ងាប់លើហើយណែឃើញស្រួចស្រួចនេះបងប្អូនយើងមកស្រួចស្រួចនេះបើហ៊ានតែដាក់មុខដេកបោះលេងឥឡូវហើយបាទឲ្យតែហ៊ានដាក់មុខបាទលេងហ៊ានហើយលេងហ៊ានដាក់មុខហើយលេងកាប់វិញណាបាទបារាំងដាក់ទៅណារិតដាក់មកបារាំងកាប់ទៅវិញណារិតអាយយបាទសុជាតិឡងឡង ណារិតដាក់មកវិញសុជាតិតោទៅវិញបើអត់ហ៊ានទេបើលែងហ៊ានហើយអាយ៉ូចេញក្រៅបាទ19ទល់18ទល់នឹង17សេវាតតចេញពីប្អូនលេងចូលថ្នាក់របស់សុជាតិលេងដាក់មកសុជាតិដាក់ទៅវិញណារិតទប់ជាប់បារាំងកាប់មួយដាច់ឆ្កេះប្អូនលេង អូយ18ស្មើទាត់សេវាចេញពីសុជាតិណារិតយកបាន បារាំងកាប់ទៅលេងដាក់មកវិញសុជាតិដាក់ទៅវិញណារិតទប់ជាប់សុជាតិក៏តាមតាន់ណារិតក៏ប្រើក្បាច់បុកមកក្រោយក្រោយបើលេងយកទឹកមួយមួយទេបាទសុជាតិដាក់ទៅលេងតែមិនចេញជួយដាច់ទឹកណារិតឥឡូវហើយយោបាទបារាំង កាប់មួយមួយយោអូយមកចេញក្បាច់ហើយអាយយតម្លាក់មុខបាទណារិតដាក់មកក្រោយបើលេងបើចេញក្បាច់មួយមួយគឺធ្វើឲ្យបារាំងហើយនឹងសុជាតិនេះគឺប្រហោងពោះណាស់បាទក្បាច់គាត់មួយមួយមិនធម្មតាទេបងប្អូនប្រិយមិត្តយើងបាទអ្វីត្បិតតែគាត់ក្មេងគាត់តូចសមត្ថភាពដកគាត់មិនធម្មតាទេបាទបាទវៀតណាមកំពុងតែសិក្សាពីសមត្ថភាពរបស់គាត់ណាតែលេង រ៉ាត់បុកមកក្រោយ មួយមួយបងប្អូនប្រិមិត្តយើងមកមួយមួយបាទលេងទប់មួយមួយណារិតដាក់មកក្រោយឡងឡងអាយ៉ាតែដាក់រៀងស្ទើដឹងដឹងតែដេកបោះលេងឥឡូវហើយបាទប្រើក្បាច់កាប់មួយមួយគឺលឿនខ្លាំងណាស់បាទមិនងាយរងជាប់ទេលេងទេលេងកាប់មកវិញបារាំងដាក់មកលេងដាក់មកអាយយវ៉ាវ អាយ៉ាលេងដាក់មកក្រោយបារាំងក្ប៊ីផុតដៃណារិតដាក់មកមុខបារាំងដាក់ទៅក្រោយណារិតតាមតនបាទទៅហើយណារិតដាក់មកឡងឡងអាយយចាប់ដើមជក់ចិត្តដិតអារម្មណ៍ហើយបងប្អូនប្រិមិត្តយើងអាយយនៅកាងតនណាអាកាងណារិតបានអាយយបាទបារាំងបារាំងដាក់មកដាច់ឆ្កេះបាត់ហើយ 19ទល់នឹង18 19ទល់នឹង18ទៅពីសុជាតិបាទណារិតដាក់មកក្រោយ បារាំងទប់ជាប់ណារិតវាយបកសុជាតិរៀងកលកលេងក៏កាប់មកក្រោយសុជាតិយកបាន កាប់មួយមួយអូហយបាទ20ទល់នឹង18បាទចេញពីសុជាតិកំពង់ធំណារិតដាក់មកក្រោយឡងឡងសុជាតិក៏ទប់ បាទណារិតដាក់មកបារាំងទប់ទៅវិញតបទៅតបមកតបទៅតបមកបាទបារាំងដាក់ឡុងឡុងណារិតក៏ដាក់មកវិញហើយខាងនោះគឺរៀងចាញ់ពលឺថ្ងៃបន្តិចបាទចាំងពលឺអាយ៉ាបារាំងដាក់មួយមួយបាទសុជាតិឡុងឡុងណារិតក៏យកបានបាទណារិតដាក់មកក្រោយសុជាតិដាក់ទៅវិញ ណារិតដាក់មកឡងឡងសុជាតិក៏លេងឡងឡងទៅវិញដើម្បីយកទឹកបាទប៉ោងឡើងលើលើដូចគ្នាបាទចាប់ផ្ដើមលេងចេញទៅជួយណារិតខ្លាចលូឡូណារិតអស់ទឹកបាទបាទផ្ដាក់គ្នាដើម្បីកុំឲ្យអស់ដៃណាបាទឡៃទៅឲ្យមួយមួយនឹងអស់ដៃឥឡូវហើយបាទដំរីយល់ដៃយល់ទៅយល់មកបាទលេងតម្លាក់មកអាយយណារិតបុកមកបាទសុជាតិដាក់ទៅវិញណារិតដាក់មកសុជាតិយកបានអូយ21ទល់នឹង18ពិន្ទុបាទសុជាតិទាត់ទៅលេងយកបាន បារាំងក៏ទប់បាន បាទសុជាតិលោអូយយោហូលេងលេងកាប់មកយកបានសុជាតិបាទនរិតដាក់ឡងឡងទប់យកទៅទឹកទេបាទនរិតយកទៅប្រោះអាយុទេបងប្អូនប្រិមិត្តបាទសុជាតិដោយសារតែកម្លាំងថ្មីនរិតលេងមួយសាច់រួចហើយបាទធម្មតាអ្នកដែលថ្មីហើយនិងអ្នកដែលធ្លាប់បានវាយមួយសាច់ហើយវាពិបាកវាខុសគ្នាកម្លាំងណាបាទនរិតតម្លាក់មកចេញក្រៅបាត់ពិន្ទុ22ទល់នឹង18ពិន្ទុសេវាតតចេញពីបាទសុជាតិបាទលេងចាប់ផ្ដើមឲ្យលេងទៅក្រោយវិញហើយប៉ុន្តែធម្មតាទេបើយើងក្មេងក៏កម្លាំងក៏រៀងខ្សោយជាងមនុស្សចាស់ដែរបើចាស់ហ្នឹងមិនមែនចាស់ណងទេណាបាទគឺចាស់ល្មមល្មមបើសិនជាចាស់ខ្លាំងក៏លាក់ក៏អត់ឈ្នះក្មេងដែរបាទលេងចាប់ផ្ដើមមកក្រោយដើម្បីទប់ឲ្យនរិតមកមុខពីព្រោះថានរិតគាត់ចាប់ផ្ដើមអស់ហើយអើយកាប់ទៅប្រៃអើយលេងបាទកាប់ទៅប្រលេងនរិតទាត់សេវាចេញពីសុជាតិឡងឡងយកបានដោយនរិតបារាំងដាក់មុខលេងក៏តម្លាក់មុខចាក់កើដូចគ្នាលេងកាប់មកហើយលឿនណាស់អូយឲ្យតែខ្ពស់ខ្ពស់លេងកាប់ហើយបងប្អូនប្រិមិត្តបាទកាប់គ្មានប្រណីដៃទេ បាទសុជាតិហើយនឹងបារាំងនេះមិនតូចទេ បាទទឹកកតក៏អត់តន់អស់ដែរបារាំងជាពិសេសគឺអ្នកនៅមុខគឺរៀងអត់សូវហត់ដូចជាអ្នកនៅក្រោយទេ បាទអ្នកនៅក្រោយរៀងហត់បន្តិចបាទតោះនរិតបុកមកលងលងយកបានទៅសុជាតិដាក់ទៅវិញលេងកាប់ចេញក្រៅបាត់ទៅហើយសាច់ផាញ់បានមកខាងបារាំងហើយនឹងសាងសុជាតិបាត់ចេញពីសុជាតិឡងឡងចូលថ្នាក់របស់លេងទម្លាក់មកយកបានទៅបារាំងអាយយលេងប្រុងលោតកាប់ដែរប៉ុន្តែកាប់អត់បាន គឺកលក្បាច់ណាបងប្អូនយើងបើមិនមែនចេះតែវាយចេញបានទេសម្រាប់បាល់ដកក៏ដូចជាផ្ដាល់បើមិនងាយចេះតែវាយចេញបានទេពេលខ្លះវាកលកលេដែរណាបាទសុជាតិដាក់ទៅឡងឡងបាទសិនធិគីមកខាងទៀតគាត់ចេះគឺពិបាកលេងដែរបាទសម្រាប់អ្នកចេះហើយនិងអ្នកចេះណាបើយើងក្បាច់យើងស្ទើរជាងគេក៏លេងជាមួយគេមិនបានដែរដូចជាលីហ៊ូហ្នឹងបាទលីហ៊ូបាល់ដកគាត់ដាក់មកមកមួយមួយគឺពិបាកក្នុងការយកទោះបីទប់ទប់មិនចង់បានផងគាត់ដាក់មកអាយយបាទពិន្ទុ19ទល់នឹង24អត់ទាត់សេវាចេញពីលេងយកបានដូចសុជាតិណារិតដាក់មកខ្ពស់ខ្ពស់បារាំងកាប់មួយយកបានទៅលេងបាទចេញក្រៅបាទពិន្ទុ20ទល់នឹង24ចេញពីប្រុសលេង20ទល់នឹង24សេវាមកចេញក្រៅសាច់តែបដ ாய் ទៅមិនបាច់ឲ្យគេចាក់ចាក់ខ្លួនឯងបើចាក់ខ្លួនឯងជាជាងឲ្យគេចាក់ណាបងប្អូនយើងបើចាក់ខ្លួនឯងល្អជាងធ្វើធ្វើអត្តឃាតខ្លួនឯងតែម្ដងគឺមិនបាច់ឲ្យគេចាក់ទេយើងចាក់ខ្លួនឯងអូហើយបាទឥឡូវគឺអ្នកទទួលបានជ័យជំនះបារាំងសុជាតិដល់ពិន្ទុ25ទល់នឹង20អរគុណបងប្អូនប្រិមិត្តសម្រាប់ចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនតាមដានទស្សនាពីដើម